Hello ជំរាបសួរអ្នកទាំងអស់គ្នាសូមអញ្ជើញមកកាន់កម្មវិធីរៀនភាសាអង់គ្លេសជាមួយខ្ញុំឈ្មោះ Easy English with Suon hello everyone, please welcome to my English lesson Easy English with Suon អូខេថ្ងៃនេះមេរៀនទី1ខ្ញុំនឹងពន្យល់អំពីការប្រើ verb to be verb to be បកប្រែខ្មែរគេថាគឺ verb នោះគឺជាកិរិយាសព្ទជាចលនាអីមួយយើងធ្វើកម្មសកម្មភាពអីមួយគេហៅ verb ភាសាអង់គ្លេសដូច្នេះverb ដែលគេប្រើច្រើនជាងគេទាំងអស់ក្នុងភាសាអង់គ្លេសជាមុនដំបូងយើងត្រូវចេះ verb to be verb to be គេប្រើក្នុងភាសាអង់គ្លេសដើម្បីរៀបរាប់អំពីverb to be គេប្រើច្រើនជាងគេអស់ក្នុងភាសាអង់គ្លេសគេប្រើដើម្បី verb to be យើងបកប្រែខ្មែរបកប្រែថាគឺជាស្អីអញ្ចឹងដូច្នេះវាគេប្រើដើម្បីនិយាយពីស្ថានភាពស្អីមួយអញ្ចឹងនិយាយរៀបរាប់ពីរឿងរ៉ាវស្អីមួយរៀបរាប់ពីអាកាសធាតុរៀបរាប់អំពីទីកន្លែងយើងថាយើងមកពីណាយើងទៅណាយើងឈ្មោះអីយើងអាយុប្រមាណហើយរៀបរាប់ពីអារម្មណ៍ផងយើងដូចថាឥឡូវនេះយើងមានអារម្មណ៍យ៉ាងម៉េចឬក៏ជាស្អីដែលគេក្នុង clear ណាដែលវាអាចយើងបកប្រែថាគឺស្អីអីចឹងយើងអាចប្រើ verb to be អូខេដើម្បីយល់ verb to be ខ្ញុំប្រាប់ pronoun សិនអូខេអត់ទេខ្ញុំប្រាប់ថាធម្មតា clear ភាសាអង់គ្លេសដើម្បីបង្កើត clear មួយដើម្បីបង្កើតប្រយោគមួយគេត្រូវការយ៉ាងតិចក៏ត្រូវការ2ដែរប៉ុន្តែថា3ទៅធម្មតាយើងត្រូវការប្រធានបទគេហៅ subject បូកនឹង verb កិរិយាសព្ទហើយនឹង object ហ្នឹងជាដូចយើងចង់និយាយពីស្អីអញ្ចឹងគេហៅ object ខាងក្រោយគេទាំងអស់ដូច្នេះយ៉ាងតិចក៏ត្រូវការ2នេះដែរដូច្នេះយើងត្រូវតែយល់ថា subject ដែលយើងចង់និយាយពីអីយើងត្រូវយល់ថា subject ជាស្អីគេហើយបើយើងប្រើជាមួយ verb subject ថ្ងៃនេះខ្ញុំចង់បញ្យល់អំពី pronouns ជាប្រធានបទដែលយើងអាចប្រើបានយើងចង់បង្កើតប្រយោគណាមួយក៏យើងត្រូវតែគិតថាតើ pronouns ឬក៏ subject ហ្នឹងជាស្អីដូច្នេះ pronouns I នេះគឺជាអានេះអានថា I នេះគឺជាខ្ញុំ you គឺជាអ្នកឬក៏អ្នកឯង he គឺជាគាត់ she គឺជានាង it បកប្រែថាវា you ហ្នឹងដូច you នេះដែរប៉ុន្តែ you សម្រាប់យើងសំដៅទៅច្រើនគ្នាមានន័យថាអ្នកពួកអ្នកអញ្ចឹង we មានន័យថាពួកយើងមានន័យថាខ្ញុំច្រើនគ្នាហ្នឹងមានន័យថាពួកយើងគេហៅពួកយើងដូច្នេះ we they គឺជាពួកគេពួកគាត់ឬក៏ពួកវាដូច្នេះម្ដងទៀត I you he she it you we they អាន verb to be ជាមួយប្រកបជាមួយ pronouns I am you are he is she is it is you are we are they are ម្ដងទៀត I am you are he is she is it is you are we are they are បកប្រែ I am មានន័យថាខ្ញុំគឺ you are អ្នកគឺ he is គាត់គឺ she is នាងគឺ it is វាគឺ you are ពួកអ្នកគឺ we are ពួកយើងគឺ they are ពួកគេពួកគាត់ពួកវាគឺអូខេ
ដើម្បីប្រើទាំងអស់នេះអានេះគេហៅ verb to be the verb to be វាដូរតម្រង់ស៊ីសងនឹង pronoun ស៊ីសងនឹងប្រធាននេះវាស្អីដូចឧបមាថាខ្ញុំយើងត្រូវនិយាយ I am បើ you ត្រូវតែ you are អត់មានអាច you am បានឬក៏ you is ទេត្រូវតែ you are អញ្ចឹងយើងត្រូវតែចាំ he is she is it is you are we are they are ដូច្នេះវាខុសហើយជា1 2 3 4ខុសគ្នាតម្រង់ប្រហែលជា4យើងត្រូវចាំអាហ្នឹងដើម្បីប្រើវាយើងអាចថាខ្ញុំបង្ហាញឧទាហរណ៍ដូចថាខ្ញុំគឺជនជាតិកាណាដាខ្ញុំអាចថា I am Canadian I am Canadian យើងបកប្រែថាខ្ញុំគឺជនជាតិកាណាដា Canadian ហ្នឹងកាណាដាយើងសរសេរកាណាដាប៉ុន្តែ Canadian គឺជាជនជាតិyou are ដល់ពេលថាអ្នកគឺជាជនជាតិកាណាដាថា you are Canadian ពួកយើងជាជនកាណាដាយើងថា we are Canadian គាត់គឺជនជាតិកាណាដា he is Canadian they are Canadians កន្លែងខាងក្រោមនេះយើងសម្រាប់និយាយសម្ដៅទៅមនុស្សច្រើនគ្នា you we they ហ្នឹងសម្រាប់អ្នកច្រើនគ្នាដូចថាខាងលើនេះយើងសម្រាប់សម្ដៅទៅម្នាក់តែមួយអូខេបើលើសពី1គឺត្រូវប្រើខាងក្រោមនេះឧបមាថាខ្ញុំគឺជនជាតិកាណាដាថា I am Canadian ដល់ពេលពួកយើងជាជនជាតិកាណាដាយើងថាយើងអាចថា I am ទៀតយើងថា we are Canadians ហើយគេថែម s ក្នុងភាសាអង់គ្លេសដើម្បីបញ្យល់ថាដើម្បីបង្ហាញថានាមដែលយើងចង់និយាយហ្នឹងវាមានវាច្រើនជាងមួយយើងត្រូវថែម s អាហ្នឹងខ្ញុំចាំបញ្យល់នៅក្រោយទៀតអត់អីបើម្នាក់អត់មាន a ទេដូច្នេះ verb to be ម្ដងទៀតគេប្រើដូចឧបមាថាយើងចង់ថា you are a good person យើងអាចប្រើនេះថាអ្នកគឺជាមនុស្សល្អថា you are a good person បើយើងចង់ថាអ្នកឯងមកពីប្រទេសកម្ពុជាថា you are from Cambodia បើពួកអ្នកថា you are ដែរបើនាងគឺយើងត្រូវថាបើនាងមកពីកម្ពុជា she is from Cambodia ដូច្នេះស៊ីសងប្រធានបទស៊ីសងប្រធានហ្នឹងស្អីមានន័យថា pronoun ហ្នឹងស្អីយើងត្រូវតែប្រើជាមួយverb ដែលវាត្រូវជាមួយនឹងមានន័យថាយើងត្រូវ conjugate verb ដែលវាត្រូវជាមួយនឹងអូខេ